បដោយគិតនៅក្នុងត្រីមាសទី1ឆ្នាំ 2021នេះគឺថាកុយនឹងរដ្ឋកោកម្ពុជាប្រមូលនៅចំនួនថវិកាសរុបបានប្រមាណជាតាមរបាយការណ៍ត្រីមាសទី1អគ្គនាយកដ្ឋានកុយនឹងរដ្ឋកោចំនួនប្រមូលបានក្នុងត្រីមាសទី1ឆ្នាំ 2021គុយនឹងរដ្ឋកោថយចុះប្រមាណជាង 15% ធៀបនឹងត្រីមាសទី1ឆ្នាំ 2020បើគិតតាមប្រភេទពន្ធនិងអាករគឺថាអាករលើតម្លៃបន្ថែមមានចំនួនជាង 5.1%ដែលចំនួនសរុបអាករបន្ថែមទៅលើផលិតផលប្រេងជាង១៦០លានរៀលត្រូវជាង៤%ដែលចំនួនសរុបនិងអាករនាំចេញនិងកម្រៃផ្សេងៗមានចំនួន៦០លានរៀលត្រូវ២%ដែលចំនួនសរុបផងដែរពាក់ព័ន្ធទំហំប្រតិកម្មអន្តរជាតិនៅក្នុងត្រីមាសទី1ឆ្នាំ 2021បានដឹងថាការនាំចេញផលិតផលកាត់ដេមានចំនួនជាង២៥២លានដុល្លារសហរដ្ឋអាមេរិកថយចុះជាង១៣៥លានដុល្លារសហរដ្ឋអាមេរិកដែលស្មើជាង 5%បើធៀបនឹងត្រីមាសទី1ឆ្នាំ 2020 ការនាំចេញផលិតផលវិនិយោគមិនមែនកាត់ដេដូចជាកង់គ្រឿងបំណែកអេឡិចត្រូនិកបង្គុំខ្សែភ្លើងគ្រឿងបន្លាស់រថយន្តអំពូលលម្អកុងផ្លាកគេនិងផលិតផលឧស្សាហកម្មផ្សេងៗទៀតមានចំនួនជាង 885 លានដុល្លារសហរដ្ឋអាមេរិកកើនឡើងប្រមាណជាង 300 លានដុល្លារសហរដ្ឋអាមេរិកស្មើជាង 52% កំណើនល្អប្រសើរនៃការនាំចេញផលិតផលវិនិយោគមិនមែនកាត់ដេនេះដែលបានឆ្លុះបញ្ចាំងពីលទ្ធផលនៃការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការធ្វើពិពិធកម្មវិស័យឧស្សាហកម្មនៅកម្ពុជា ចំណែកឯការនាំចេញកសិផលនៅក្នុងរយៈពេល3ខែសរុបមានចំនួន1000 លានដុល្លារសហរដ្ឋអាមេរិកបានកើនឡើងប្រមាណជា418 លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះរួមមានការនាំចេញស្រូវអង្ករកៅស៊ូកសិផលផ្សេងៗទៀត